ផងបងយកជំនួយយកខោអាវយកមកជួយឲ្យជួយរៀបពួកគាត់ទៀតបង ចាបងដូចគ្នាអើយយើងមានខោអាវសម្លៀកបំពាក់ដែរអ្នកមីងគាត់លក់ហ្នឹងដល់ហើយនៅថ្មីថ្មីយើងយកមកជួយទាំងអស់ បងប្អូនគាត់ជនភៀសសឹកហ្នឹងគាត់ពិបាកដូចពួកយើងឯងពួកយើងមានអាហារហូបចុកគ្រប់គ្រាន់គេងលក់ស្រួលអើយអត់ភ័យបារម្ភដូចពួកគាត់ទេពួកគាត់ភ័យខ្លាំងមែនតើដោយសារគាត់ត្រូវរត់គេចរហូតទៅបងហើយគាត់ពិបាករឿងហូបចុកគាត់ដោយសារអត់ដូចនៅផ្ទះសម្បែងខ្លួនឯងទេសូម្បីតែកន្លែងគេងនេះបានក៏ពិបាកដែរបងហើយខែហ្នឹងខែល្ងាទៀតអញ្ចឹងកាន់តែពិបាកមិនថាតិចក្តីច្រើនក្តីកម្លាំងកាយកម្លាំងចិត្តអីចឹងបងអាចជួយឲ្យពួកគាត់បានយើងនឹងជួយ បើសិនជាបងបងអត់មានជាជំនួយអីមកជួយដូចជាខោអាវឬក៏របស់អីផ្សេងផ្សេងបងបងអាចមកជួយជាកម្លាំងកាយបងបងមកជួយរៀបចំខោអាវមាននិយាយរួមទៅគឺមានច្រើនមិនមែនមានតែខោអាវទេត្រីងៀតពងទារបស់របរច្រើនមែនតើមីទឹកស្អ៊ីវទឹកត្រីគឺមានច្រើនមែនតើបងប្អូនដែលចង់មកជួយគឺអាចមកជួយបាន ខ្ញុំអរគុណដល់ម្ចាស់ជំនួយខ្លាំងមែនតើបងដោយសារជំនួយច្រើនប៉ុន្តែប៉ុណ្ណឹងក៏អត់ទាន់គ្រប់គ្រាន់ដែរបងអើយ ចាអ្នកភៀសសឹកគឺច្រើន ចា មែនតើ ច្រើន ច្រើនរាប់ពាន់រាប់ម៉ឺនអញ្ចឹងគឺពិបាកអញ្ចឹងបើបងប្អូនអាចជួយបានបងប្អូនជួយទៅយើងនៅស្រួលយើងនៅផ្ទះស្រួលយើងបានរៀនប៉ុន្តែក្មេងៗអ្នកគាត់ភៀសសឹកគឺគាត់អត់បានរៀនទេគាត់ត្រូវរត់ភៀសខ្លួនពេលខ្លះកំពុងតែរៀនណាបងប្អូនដឹងហើយគឺនៅថ្ងៃទីប្រហែលទី7ចាគឺកំពុងតែរៀនសុកសុកក៏រឿងសម្លេងគ្រាប់ខ្លោងអញ្ចឹងទៅគឺពិបាកណាស់យើងរៀនស្រួលយើងនៅស្រួលប៉ុន្តែពួកគាត់អត់ស្រួលទេគឺគាត់ពិបាកគាត់ត្រូវរួចរត់គេចពីសាលា ជួយជាកម្លាំងជួយជាលុយជួយជាស្បៀងជួយជាកម្លាំងចិត្តជួយជាអ្វីក៏បានដែរបងព្រោះពេលនេះជាពេលដែលប្រទេសជាតិយើងត្រូវការជួយពីប្រជាជនខ្មែរបាទអញ្ចឹងខ្មែរជួយខ្មែរអញ្ចឹងពេលដែលបងមកជួយបងបានឃើញថាតើបេះដូងខ្មែរយើងធំប៉ុណ្ណាបាទទាំងខ្លួនខ្ញុំក៏ដោយតាំងពីថ្ងៃទី1ជួយលើកទី1ជួយលើកទី2មើលទៅបេះដូងខ្មែរយើងធំទៅធំទៅអញ្ចឹងការជួយទាំងអស់គ្នានេះខ្ញុំចង់អំពាវនាវដល់បងប្អូនពុកម៉ែទាំងអស់គ្នាដែរសូមឆ្លៀតពេលអឺអាចផ្ដល់ឲ្យ1រៀល2រៀល1គីឡូ2គីឡូក៏បែរត្រីខមកំប៉ុងខោទឹកនោមមួយគឺអ្វីក៏ជួយគ្នាបានដែរបងបាទអញ្ចឹងខ្ញុំសង្ឃឹមថាទាំងអស់គ្នានឹងជួយជ្រោមចែងលើសនេះទៀតបាទព្រោះបងប្អូនជួរមុខគាត់មានភារកិច្ចរបស់គាត់យើងជួរក្រោយយើងមានភារកិច្ចយើងជួយទំនុកបំរុងពួកគាត់ពីខាងក្រោយដែរបាទ ចាបងពួកខ្ញុំពេញចិត្តមកជួយដោយសារតាប្រទេសជាតិយើងកំពុងតែមានសង្គ្រាមអញ្ចឹងបើយើងអាចជួយអីបានយើងជួយអញ្ចឹងហ្មងសម្រាប់ខ្ញុំគាត់ថាប្រជាពលប្រជាពលរដ្ឋយើងល្អដែលចេះជួយគ្នាក្នុងគ្រាមានអាសន្នពេលមានសង្គ្រាមអីចឹងហ្មងគាត់អាចជួយដល់អ្នកដែលគាត់ភៀសសឹកគាត់រត់គេចពីសង្គ្រាមពួកយើងជួយទៅយកទៅឲ្យដល់ពួកគាត់ ហើយមួយវិញទៀតយើងឃើញថាមានសិស្សានុសិស្សច្រើនដែលគាត់ជួយអញ្ចឹងគាត់អាចគាត់ប្រមូលលុយគ្នាយកមកជួយអញ្ចឹងវាជាកម្លាំងចិត្តមួយដែលធ្វើឲ្យបងបងកងទ័ពជួរមុខហ្នឹងគាត់សប្បាយចិត្តក្នុងការការពារពួកយើងអញ្ចឹងអីដែលយើងជួយបានយើងនឹងជួយ តែមីងបលិសដែរតែមីងណាជាបរិវត្តធម្មតាឯងមកបានថ្ងៃទី2 2ថ្ងៃឯងហ្នឹងហើយបាទឃើញផុសភ្លាមមកព្រោះកន្លែងមកហ្មងយើងបានមកជួយអញ្ចឹងយើងដូចថាខាងជួរក្រោយយើងអត់បានទៅដល់នោះក៏យើងបាននៅនឹងយើងជួយការងារអញ្ចឹងស្រាលស្រាលអញ្ចឹងណា ទោះជាមានពេលវេលាតិចតួចដោយសារតែពួកខ្ញុំគឺធ្វើការនឹងរៀនដូចគ្នាប៉ុន្តែក្នុងនាមជាកូនខ្មែរម្នាក់ខ្ញុំមកជួយនេះគឺមានអារម្មណ៍ថាសប្បាយចិត្តហើយនឹងចង់ជួយខ្លាំងមែនទែនដោយសារតែពួកយើងជាប្រទេសមួយដែលស្លូតត្រង់មិនដែលចង់បៀតបៀនឬក៏ឈ្លានពានអ្នកណាទេមានតែគេមកចង់ឈ្លានពានយើងខ្ញុំសូមឲ្យពួកគាត់បញ្ឈប់នៅទង្វើនេះ ធ្វើដល់ចេញពីចិត្តបងវារៀងហត់តិចមែនតែយើងអត់ហត់ដល់ដែលបងបងដែលគាត់ពិបាកនៅពងជួរមុខឬក៏ធ្វើកងទ័ពពេលភាគរយដែលយើងហត់ហ្នឹងគឺអត់ស្មើតែគាត់ខំបាញ់គ្នាបាញ់អីចឹងណាបងហើយគាត់ត្រូវការពារប្រទេសជាតិហើយនឹងពួកយើងដែរអញ្ចឹងយើងធ្វើនេះធ្វើដល់ចេញពីចិត្តបងសូមឲ្យគាត់មានសុខភាពល្អហើយកុំឲ្យជួបរឿងអីហើយជួយប្រទេសជាតិបានបងហើយកុំឲ្យគាត់មានបញ្ហាអីចឹងណាបងពេលសង្គ្រាមចប់សូមឲ្យគាត់ត្រឡប់មកផ្ទះវិញដោយសុវត្ថិភាពជួបជុំបងប្អូនប្រពន្ធគ្រួសារនៅផ្ទះដោយសប្បាយចិត្តបង ចំពោះខ្ញុំគឺពេលដែលឃើញវីដេអូដែលគាត់ភៀសសឹកហ្នឹងគឺឃើញមានអារម្មណ៍ថាអាណិតទៅពួកបងប្អូនក្មេងៗដែលគាត់នៅទូចនិងចាស់ចាស់ដែលគាត់មានអាយុច្រើនហើយគាត់ត្រូវភៀសសឹកម្ដងហើយម្ដងទៀតអញ្ចឹងពួកខ្ញុំមានអារម្មណ៍ថាអាណិតពួកគាត់ដែលត្រូវរត់បន្តបន្តរហូតហើយពួកខ្ញុំនៅខាងជួរក្រោយនេះអត់មានបានជួយអីច្រើនទេមានតែជួយជាអំណោយដល់ពួកគាត់និងកម្លាំងចិត្តឲ្យពួកគាត់ ក្នុងនាមខ្ញុំជានិស្សិតទាំងអស់គ្នាហ្នឹងខ្ញុំជូនពរឲ្យបងបងទាហានទាំងអស់មានភាពរឹងមាំហើយពួកយើងជាកងទ័ពតែប៉ុន្តែជាកងទ័ពជួរក្រោយយើងនឹងឈរពីក្រោយពួកបងនឹងចាំជួយឧបត្ថម្ភពួកបងជានិច្ច គឺជានិស្សិតផងរត់ delivery ផងខ្ញុំមើលទៅឃើញបងបងកងទ័ពនៅជួរមុខគាត់ប្រើទាំងកម្លាំងចិត្តកម្លាំងកាយការពារជាតិខ្ញុំមានតាមអំណោយជួយ ដល់គាត់ខ្ញុំអរគុណបងបងកងទ័ពដែលនៅជួរមុខហ៊ានលះបង់ទាំងជីវិតទាំងកាយកម្លាំងជួយដល់ការពារបងប្អូននៅខាងក្រោយ ក៏សូមអរគុណទៅបងបងដែលមកជួយយកជំនួយមកជួយកាន់ច្រងមានត្រីត្រីវិញរាប់តោនបងពួកខ្ញុំប៉ង2ថ្ងៃ4និយាយទៅ4ថ្ងៃថ្ងៃហ្នឹងហើយតាំងតួទៅគាត់ប៉ងអត់ចេះអស់ទេច្រើនខ្លាំងមែនតើមានដូចជាត្រីមានម្ហូបមានមីមានបាយមានកឲ្យច្រើនណាស់តែបងបងចាំទទួលអញ្ចឹងបងឯងកុំភ័យខាខ្លាចបងបងអត់បងនឹងមានម្ហូបច្រើនទៀតដែលនឹងទៅដល់បងបងឆាប់ៗទៀតបងក៏បារម្ភថាបងអត់មានសូមអរគុណទៅបងបងជួមុខដែលជួយការពារទឹកដីពីពួកខ្ញុំពួកខ្ញុំបានត្រឹមជួយពីក្រោយទេអត់បានទៅជួយធ្វើសង្គ្រាមមួយពួកបងសូមអរគុណដែលពួកបងជួយការពារទឹកដីឲ្យពួកខ្ញុំការពារលះបង់ជីវិត ពេលដែលចាប់សង្គ្រាមជាពិសេសសូមស្នើសុំរាជរដ្ឋាភិបាលជួយបង្រឹងវិស័យអប់រំនៅតាមបណ្ដាខេត្តដែលមានជនភៀសសឹកឲ្យបានរឹងមាំនិងឲ្យបានច្រើនជាងមុនទ្វេដង ខ្ញុំឃើញថាថ្នាក់ដឹកនាំគាត់ព្យាយាមស្វះស្វែងមែនទែនដើម្បីឲ្យយើងនឹងរកសន្តិភាពអញ្ចឹងយើងឃើញថាទោះមានសង្គ្រាមក៏ដោយប៉ុន្តែឃើញថានៅក្នុងរាជធានីភ្នំពេញយើងឃើញបងប្អូនគាត់នៅប្រកបមុខរបរអាជីវកម្មធម្មតាអញ្ចឹងវាជាឱកាសមួយដែលយើងអាចរកស៊ីផងហើយយើងអាចចូលរួមគ្នាដើម្បីសាមគ្គីគ្នារួមចំណែកដើម្បីជួយដល់បងបងជួរមុខហើយផ្ដល់ដល់ជនភៀសសឹកផងដែរអញ្ចឹងខ្ញុំឃើញថាវាពិតជាល្អវាមិនមែនជាបញ្ហាមួយទេដែលយើងដែលពួកគាត់នៅតែប្រកបមុខរបររកស៊ីអញ្ចឹងការដែលគាត់ធ្វើបែបហ្នឹងគឺល្អមែនតើដើម្បីចិញ្ចឹមជីវិតខ្លួនឯងផងហើយនឹងអាចផ្ដល់ជាជំនួយដល់បងបងកងទ័ពជួរមុខ អញ្ចឹងខ្ញុំចង់អរគុណគិតថាពីអរគុណវាអាចគ្រប់គ្រាន់បានអញ្ចឹងចង់ផ្ដល់ជាកម្លាំងចិត្តពីក្រោយយប់ថ្ងៃទាំងអស់បងពួកខ្ញុំតែងគិតដល់ពួកបងហើយក៏ចង់ឲ្យបងខ្ញុំគិតថានៅក្នុងព្រៃនៅកន្លែងណាក៏ដោយអត់មានអ្នកជួយគ្រប់គ្រងបងប្រជាជនពលរដ្ឋខ្មែរយើងជាង17លានអ្នកគិតថាទាំងអស់គ្នាបរទេសនៅស្រុកខ្មែរយើងក៏ជួយគ្រប់គ្រងពួកបងដែរបាទអញ្ចឹងបងសូមឲ្យពួកបងសំណាងល្អហើយយកឈ្នះមានសត្រូវគ្រប់ឧបសគ្គទាំងអស់បង សម្រាប់ខ្ញុំខ្ញុំសូមអរគុណខ្លាំងមែនទែនចំពោះថ្នាក់ដឹកនាំដែលគាត់ព្យាយាមស្វះស្វែងនៅក្នុងការរកជំនួយជួយដើម្បីរកសន្តិភាពហើយស្វះស្វែងក្នុងការឲ្យប្រទេសជាតិមានសន្តិភាពឡើងវិញហើយសង្ឃឹមថាប្រទេសជាតិយើងនឹងរកបាននូវសុខសន្តិភាពឡើងវិញម្ដងទៀតហើយក៏នេះគឺជាផ្នែកមួយនៃភាពសាមគ្គីគ្នាដែលធ្វើឲ្យប្រទេសជាតិយើងនឹងអាចទៅរកភាពសុខសន្តិភាពឡើងវិញអរគុណ